มีไอพญาเตอร์จะใส่กระดาษใส่จอมกลางก็ทำมีหมานใจมองให้ไวได้เก๋ไวยักษ์ปองเตียหมานปีเลยกรอบปีเลยกรอบฮะปีเลยกรอบปีเลยกรอบแล้วส้วมปรีใส่กระดาษใส่เห็นอ่ะจังสู้ตะโกตาก็เห็นไวมีเงาหมดไวระเบียบไหมไปหมอชายไปเลยแล้วก็ให้ไปไอ้เก๋กูไปไปไปจับจังงอไวดะปองเตี๋ยปีอ้อยครับหายไวลักษณะบ่ชายน้องประเภทกะโลสราจังเก๋ในក្នុងประเทศខ្មែរอตอนมีนี่กะโลนั้นไวบ่ชายอตอนมีนี่อตอนมีนี่บาดឥឡូវนี้สมឲ្យลงมาให้นั้นรีจะใส่กรามตราไวลักษณะบ่ชายដាក់ปองเตี๋ย200ครับโอ้ยยกมั่งมาដៃយកលុយគេថាចែខ្មោចឲ្យប៉ណ្ណឹងខ្ញុំពងឆ្ងល់ខ្មោចណាច្រឡោឲ្យលេចចឹងគូគូឆ្ងល់ហើយខ្មោចណាច្រឡោគូគូខ្មោចណាច្រឡោតើខ្មោចដែរឲ្យខ្លាលឹងរហូតញ៉ាំនឹងលងចេញបៃលប់ដាក់ខ្មោចឲ្យលើលើបៃលប់ដាក់ខ្មោចឲ្យយើងអនិយាយទៅខ្ញុំសូមអរគុណខ្មោចដាក់ហូយអីណាលុយអូអីលុយគូវិញលុយមិនហ្នឹងអើខ្លួនឯងខ្លួនឯងអស់20នាទីឲ្យគេខ្ញុំពីយងខ្វះម៉ានទេម៉ានបងឲ្យពីម៉ានស្រុកមើស្រុកមើបងអស់ម៉ានវិញអស់ម៉ានបង21ចានចុះផាពីចានតែឯងហ៎អូខេពីយងយើងយើងទៅមួយខ្ញុំហិតទៅចោលឲ្យមួយបាទចុយម៉ៃនោះបានថាយើងពីដល់យើងពីមិនផ្លាស់ទៅយកពីកូនឯងមកពីខ្ញុំទៅគាត់មួយយ៉ាងណាយើងគាត់ជុំនេះណាយើងគាត់ជុំនេះណាអូអាធំចុះម៉ៃហ្នឹងដែរហ្នឹងហើយបើយកញ៉ាក់ខ្លាំងបើស្រួលបើស្រួលយ៉ាងលើកគឺសំអាញ់ឲ្យពីពីគេក៏មកឲ្យវាយមកពីអស់បានឲ្យពីអូអានេះមេមេមេអត់ខ្លាំងបែមទេបងណាពីវា20000 40000លើថាមានសង្សាជាមួយនឹងអាម៉ែហ្នឹងណាម៉ែសង្សាមួយពីរនេះអាម៉ែមិនគាត់ចៃឈ្មោះខ្ញុំណាអើសង្សាមួយពីរនេះអាម៉ែអើសង្សាមួយពីរនេះសង្សាមួយពីរនេះអាម៉ែអរអរពេញកឡោឥឡូវពេញកឡោចេះស្រាញ់ស្រីហ៎នោះចេះស្រាញ់ហើយឥឡូវនោះលេងអូខេហ៎ដូនលេងលេងវិញអូខេអត់ទៅបានតែមិនស្គាល់វៃហាចូលតាមពេញទីអូយតាមមើលនោះនោះវៃចាយប្រកាសកំខត់យកឡើងវិញហ្នឹងគេដល់ឡើងគូដកទៅសាប់ហ្នឹងអឺឥឡូវគុំគុំនិយាយរឿងអូនខ្លែគុំស្រឡាញ់ស្រីណានេះនិយាយហ្នឹងនេះចេះស្រឡាញ់ស្រីនៅអាយស្មតមួយអាយស្មតមុខអញមើលអត់មិនអត់អាយស្មតមួយស្មតឥឡូវបត់អីវាបកាសុំវៃមួយរីសៃក្រាមស្រែដាក់ពងទា200គ្រាប់អូដាក់ពងទាទៀតអូថ្ងៃមុនរីសៃក្រាមស្រែចង់ជួបហ៎អូឥឡូវបកាសមកបកាសមកណោះយាយលឿនយាយយាយមកយាយមានអីផ្ញើទៅរីសៃក្រាមស្រែចង់កាមគាត់ថាមានមិនចេញមកអស់ហើយវៃដៃគេបាយ៉ាប់ពងទាម៉ាន200គ្រាប់ហ៎200គ្រាប់200គ្រាប់ឥឡូវសួរប្រីខ្សែក្រាំខ្សែហ៊ានអត់ចង់សួរតកថាគាត់ហ៊ានវាយខ្ញុំអត់វាយរបៀបម៉េចវាយបោះឆៅបើវាយបោះឆៅស្អីដាក់ពងទាវាយមកឆាមែនអូវាយអីក៏បានដែរលោកវាយក៏បានដែរលោកបោះឆៅវាយបោះឆៅលោកគ្រូឲ្យវាយអីគេគ្រូឲ្យវាយលឿនម៉េចអីសោះឲ្យចាប់ចង្អល់វាយដាក់ពងទា200គ្រាប់ហើយវាយលក្ខណៈរបស់ឆៅក្នុងប្រភេទកឡូស្រាលជាងគេនៅក្នុងប្រទេសខ្មែរអត់តមាននេះកឡូនឹងវាយរបស់ឆៅអត់តមាននេះអត់តមាននេះបាទឥឡូវនេះសុំឲ្យលោកអាម៉ែហើយនឹងរីកសៃក្រានត្រែវាយលក្ខណៈរបស់ឆៅដាក់ពងទា200គ្រាប់អូតែមួយបងម៉ែតាមបោះហើយនិយាយឲ្យនឹងបងពូមើលស្ទាបតិចមើលអាយ៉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 ាបងពូអត់អត់ទេហ៎អឺបងឆៃមកជក់ឈ្មេញទៀតអូរីចសៃក្ដាមសាយកុំភ្លេចណាពងទា200គ្រាប់ដាំទៅលោកគ្រូសໃសផងចាមានប្រមាណចង់ជួបគ្នាឆាប់ឆាប់
บองเตี๋ย200กรอบแน่นาชนะคือชื่อระบอนไอ้นู 200